បាទឡូក៏ដូចជាសួស្តីគ្នាយើងបាទមកទៀតហើយបាទបរោះក្រីក្រយើងបន្ទាប់ពីវីដេអូម្សិលមិញបាទចេះចេញវីដេអូអ្នកគ្នាកុំឲ្យស្ងាត់ពេកបាទដោយសារតែមួយថ្ងៃមុនគឺចេញមកវីដេអូបាត់3 4ថ្ងៃបាទបាត់3 4ថ្ងៃមិនដឹងអ្នកគ្នានឹកមិនទេបាទតែបរោះក្រីក្រគឺនឹកអ្នកគ្នាមែនតើបាទនៅពេលដែលបានចេញវីដេអូបែបហ្នឹងបាទទៅគឺនឹកហ្មងបាទនឹកអ្នកមើលហ្មងបាទជាពិសេសនឹក fan fan តាម comment អីចឹងណាបាទគាត់គ្រប់គ្រងយើងបាទអញ្ចឹងហ្នឹងហើយកុំឲ្យស្ងាត់វីដេអូអ្នកគ្នាយើងចេញមកចាប់ទៀតទៅបាទគេថា event របស់យើងគឺចេញរាល់ថ្ងៃបាទចេញជាបន្តបន្ទាប់បាទអត់ដឹង Free Fire គិតអីទេឥឡូវបាទចេញអ event មួយចូល event មួយបាទហើយអ្នកតាមចាប់វាគឺក្រមកបាទហើយសម្រាប់យើងមិនបាច់ភ័យបាទព្រោះយើងក្រក្រស្រាប់អីហ្នឹងបាទអញ្ចឹងយើងមិនបាច់ភ័យតែយើងក្រទៀតទេបាទគឺយើងអ្នកក្រហើយបាទឥឡូវអ្នកគ្នាចាប់បាននៅបាទហើយតកអីមិនអាហ្នឹងអត់យល់ទេបាទអាហ្នឹងវាយើងមានឬមួយមិនបាទអត់យល់បាទអ្នកគ្នាចាប់បាននៅបាទឥឡូវយើងរកមើលមកបាទតកនៅណាអ្នកគ្នាកន្លែងហ្នឹងយើងចាប់បានឬមួយមិនបានវាលោតពណ៌ខ្មៅអញ្ចឹងហើយអ្នកនេះគឺថាស្អាតអត់បាទបើកៅហ្នឹងប៉ុន្តែសម្រាប់បរោះក្រីក្រគឺភ្លើងស្អាតជាងបាទភ្លើងស្អាតហើយបាទកាន់មកបាទលយហ្មងទៅគឺអែមហ្មងបាទដល់យើងដាក់5ដុំមកបាទបានអីគេបាទបានសុទ្ធតែអប្រយោជន៍បាទដល់យកមកទៅស្អីបាទពណ៌ហ្នឹងនឹងជំនួយអីផងបាទព្រោះយើងមានឡើងមួយកណោហ្នឹងបាទហ្នឹងហើយសម្រាប់អ្នកគ្នាស្រឡាញ់មួយណាដែរបាទ3ហ្នឹងបាទកៅអៅឬមួយ style បាទឬមួយអា skill ផ្ដាច់គេហ្នឹងបាទសម្រាប់អ្នកគ្នាបើបើសម្រាប់ក្រក្រីក្រគឺស្រឡាញ់ទាំង3បាទនេះទៅគឺស្រឡាញ់នេះទៅឲ្យតែរបស់ចេញថ្មីគឺស្រឡាញ់យកមកបាទប៉ុន្តែអត់លុយអ្នកគ្នាដឹងកណាមានលុយបាទចង់មានអ្នកឧបត្ថម្ភបាទឧបត្ថម្ភរៀលក្តី200រៀលក្តីបាទតាមសទ្ធាចិត្តថ្លាអញ្ចឹងណាបាទអរេបាទនិយាយលេងបាទអ្នកគ្នាហើយហ្នឹងហើយបាទកុំឲ្យតប៉ែ45យូរបាទវីដេអូយើងមានប៉ុណ្្នឹងអ្នកគ្នាហើយសម្រាប់អ្នកគ្នាមកថ្មីថ្មីបាទកុំភ្លេចជួយ Subscribe បរោះក្រីក្រយើងម្នាក់មួយផងបាទដើម្បីជាការលើកទឹកចិត្តដល់ខ្ញុំបាទមានកម្លាំងចិត្តធ្វើវីដេអូបន្តចែកអ្នកគ្នាមួយទៀតបាទដោយសារតែយើងពេលផុសទៅអត់សូវមានអ្នកមួយអញ្ចឹងវារឿងនេះដែរបាទប៉ុន្តែមួយវីដេអូយើងវាអត់សូវមានគុណភាពអ្នកគ្នាយើងអត់សូវមានពេជ្រចាប់ហើយអញ្ចឹងទៅផុសទៅគឺអត់សូវមានអ្នកមើលអ្នកគ្នាអឺអ្នកមើលបានតែបន្តិចអញ្ចឹងគេឃើញពេជ្រយើងអីចឹងអត់សូវមានអញ្ចឹងគេអត់សូវមានអារម្មណ៍មើលបាទប៉ុន្តែបើសិនជាពេជ្រយើងមានច្រើនអីចឹងអាហ្នឹងវាអាចតាក់ទាញអ្នកគ្នាដែរហ្នឹងបាទតែធ្វើម៉េចអ្នកគ្នាយើងធ្វើតាមលទ្ធភាពយើងទៅបាទបើសិនជាយើងអត់យើងធ្វើតាមអត់ទៅមានយើងធ្វើតាមហ្នឹងទៅបាទយើងមិនបាច់ចាំបង្ខំតោះតែមានពេជ្រច្រើនបានធ្វើទេបាទហ្នឹងហើយអ្នកគ្នានិយាយច្រើនទេបាទប៉ុណ្្នឹងហើយអ្នកគ្នាbye bye។